ជ្រួលតាមគេថាដល់រឿងបបាបានឃើញផ្ទាល់ណែនការីក្នុងចិត្តការដឹងមានណែនមានក្លិនចំឡាយតើថាអត់មែនណាម្ដងណែនណាផាជាឈ្មោះស្រស់ស្រីធ្វើឲ្យកវីញាប់ញ័រចិន្តាកវីអាផបជាប់ចិត្តប្រាថ្នាមានយកសង្ខារដាច់ឲ្យមរណាដូចណានឹងស្រីសូមលន់ទូហួសួរអូនបូផាសូមបើមេតាសំដងប្រណីសូមអូនអានំដល់ចិត្តកវីជុំរូបបងខ្សែបងនៅតែស្មើចន្ទប្រងដែលស្មោះដូចបងអបថាទាំងតងលើទ្រូមរណៈនៅមុខធ្នូបងចាឈួនអូនអ្នកអារូបបងស្មោះចង់នៅរួមរាក់